អូលបងមិនទៅអាចសង្គ្រោះបានទេមើលទៅចាំផ្លេតពងឆែកមើលកុំអាចតរំខានស្ងៀមអារឿងបច្ចេកទេសមួយវាមិនចេះតែលេងសើចទេយើងត្រូវឆែកមើលវាបានល្អិតល្អន់សិនអានេះដាច់ខ្សែអស់អញ្ចឹងសង្ស័យតែខូចទេមើលទៅនេះលបងបើថាធ្វើកើតមិនកើតប្រាប់កុំចេះតែរើរូអញ្ចឹងខ្ទេចរបស់ខ្ញុំអស់ហើយយេលបងនៅឲ្យស្ងៀមសិនមើលខ្ញុំកំពុងតែធ្វើការនេះកុំអារំខានហើយថាបើចេះជាងទេមកចូលមកធ្វើមកយេកំពុងតែមើលនេះផងខ្ញុំគ្រាន់តែសួរថាវាកើតឬមិនកើតអាការងារនេះវាតាក់ទងនឹងបច្ចេកទេសមិនចេះឆ្លោយឲ្យនៅស្ងៀមសិនតែលោកបងដូចជាបណិតយូរដល់ហើយនេះចេះឬមិនចេះហ្នឹងអូយនៅឲ្យស្ងៀមសិនទៅខ្ញុំកំពុងតែបណិតវាខ្សែភ្លើងវាមានច្រើនសរសៃបើវាដាច់អស់អញ្ចឹងសង្ស័យតែខូចហើយអញ្ចឹងដាច់ខ្សែភ្លើងអស់ខូចអញ្ចឹងនៅពេលដែលវាខូចអញ្ចឹងអត់ដំណើរការលោកបងអើយលោកបងឯងកុំមុតលោឡាពេកមើលខ្ញុំកំពុងតាំងសមាធិស្វែងរកខ្សែដែលដាច់ធំ